Or whether you're young at heart ឬ <night> ក <tr seid> <corlly> <gehört> <tr 18 graus problems> ោជា young at heart ពាក្យថា young at heart មកដូចជាឃ្លានឹងលោកបើសិនជាមនុស្សម្នាក់ young at heart គឺមនុស្សនឹងនៅមានភាពឃ្លាវខ្លាសុតិធិនិយមនៅមានសង្ឃឹមបន្តនៅការប្រកាន់ខ្ជាប់បន្តនៅការការជឿជាក់ក្នុងការធ្វើអ្វីមួយ tilde soon so sai want to success <coughs> ផ្សាយសម្រាប់លោកគ្នាជៀបស្អាតវ៉នតៃដល់ page ke do នឹង ke hat po ke do dash learning.com ជួបគ្នាជាមួយនឹង speech interpretation ការរៀនបកប្រែសម្ដីឬក៏ដូចជាពាក្យពេចន៍ឧបករណ៍ល្បីល្បីជួយពិភពលោកយើងបន្តទៀតនេះជាពាក្យទី20ជាងបងប្អូនដែរថ្មីអាចទៅមើលនៅក្នុង playlist របស់យើងវីដេអូចាស់ចាស់នឹងល្អច្រើនសម្រាប់បងប្អូនក្នុងការបកកានចំណេះដឹងភាសាអង់គ្លេសការបកប្រែការយកទៅលើអត្ថន័យក្នុងឃ្លងឃ្លាប្រយោគ ហើយក្នុងមួយទៀតគឺដឹកខ្ញុំនិយាយអញ្ចឹងវា beyond english លើសពី english ទៅទៀតគឺទៅទទួលបានការជំរុញលើទិដ្ឋចិត្តទៅទទួលបានចំណេះដឹងក្រៅសាលាចំណេះដឹងក្រៅវត្ថុផ្សេងទៅតាមវីដេអូមួយៗអញ្ចឹងទៅដូចវីដេអូនេះខ្ញុំដល់ស្រង់លោក Barack Obama បព័នបានស្គាល់ហើយគាត់ជាប្រធានាធិបតីទីដូចជា42របស់សាររដ្ឋអាមេរិកហើយ ຢ່າໄປຢ່າແຊັບពីនឹងឯងຍົກខ្ញុំខ្ញុំອາດຈໍາຈ្បាស់ໄດ້ហើយវិជា farewell address ປົກກະຕິການຖ້າຍສາຈົ່ງໄກຫຼືກໍ farewell ວ່າຖ້າຢ່າການການຈັກຈེງຫຼືກໍການឈົບການການຊິປະທິນິດທັບໃດປົກກະຕິຫັ້ນກະມັນມີສາຄໃຫນ່ວຍເທ້ອັດໄວງເ퇴ພແຕ່ວີອາຍດຶງຍືງອ້າຍເຕະເມືອກະດຸຊິຮຽນສູ່បន្ថែមບາດພາກໃດຈັ່ງណាហើយມື້ທີຕິດອາວົນສາລັບບົງວົນໃດຈັ່ງ ចុះឈ្មោះសិក្សាវគ្គសិក្សាដែលមួយមានការ promotion ថ្ងៃនេះរត់ដល់ចុងខែគឺថ្ងៃទី30ខែតុលា2022នេះគឺចុះឈ្មោះវគ្គសិក្សាណាស់មួយក៏បានដែរទាំង10អូខេទាំង10នៅលើ website របស់យើងដែលបានឃើញនេះគឺនឹងទទួលបានការ promotion សិក្សាអឺវគ្គសិក្សា conditional course ហ្នឹងណាវគ្គសិក្សា conditional sentences មួយមានថាវុនចុះឈ្មោះសិក្សាវគ្គមួយណាក៏បានដែរទាំង10ហ្នឹងគឺ តទៅបានការសិក្សាវគ្គសិក្សា conditional sentences ចំនួន1មានន័យថាបង់តែ1វគ្គរៀនបាន2វគ្គនិយាយឲ្យស្ដាប់ទៅអញ្ចឹងការផ្ដល់ជូននេះគឺមានចាប់ថ្ងៃនេះដល់ថ្ងៃទី30មិថុនា2022នេះតែប៉ុណ្ណោះហើយបងប្អូនចំណេញបានច្រើនការសិក្សាគឺសិក្សាតាមរយៈវីដេអូមេរៀនគឺតែយើងរៀបចំនៅលើ platform គេហាក់ទៅពួកយើងស្រាប់តែម្ដងអូខេក្រវុំ អឺធ្វើការតំណាក់តំណងក្រមការងារយឹងទៅប្រាប់ថាវគ្គសិក្សាណាចង់សិក្សានោះគេនឹងជារៀបបងប្អូនវារៀបបងថ្លៃសិក្សាបង្កើតគណៈនៃរៀនដែរតោះកុំមកកាប់ទៅយូតាយូតាស្ដាប់បងប្អូនគ្នា My fellow Americans My fellow Americans ជា American គឺជនជាតិអាមេរិក Fellow មានថាអឺអ្នកដែលធ្វើការជាមួយអ្នកដែលជំនន់ជាមួយគ្នា โอเคពូតាមខ្ញុំគ្រូបរិញ្ញាចឹងបើវាជា fellow teachers មានគ្រូបរិញ្ញារួមអាជីពជាមួយគ្នាហ្នឹងណាពាក fellow ពាក fellow មានអត្តន័យផ្សេងនៅតាមបរិបទអញ្ចឹងកន្លែងនេះគាត់ចង់និយាយថាបងប្អូនជនរួមជាតិអូខេឬក៏បងប្អូនជនជាតិអាមេរិកកាំងដែលជាជនរួមជាតិរបស់ខ្ញុំ my fellow americans អូខេមានថាពាក american មានជនជាតិអាមេរិកអពលរដ្ឋអាមេរិក ប្រជាពលរដ្ឋអាមេរិកនឹងឯងចឹងយ៉ាងឯងនិយាយថាពលរដ្ឋអាមេរិកអូខេពលរដ្ឋអាមេរិកឬក៏បងប្អូនពលរដ្ឋអាមេរិកទាំងអស់គ្នារបស់ខ្ញុំ It has been the honor of my life to serve អូខេវាគឺជាកិត្តិយសខ្លាំងណាស់ក្នុងជីវិតរបស់ខ្ញុំ to serve សើមិនដល់បំរើដែលបានបំរើអ្នកទាំងអស់គ្នា ដែលបានបំរើបងប្អូនជនជាតិអាមេរិកទាំងអស់គ្នាហ្នឹងអញ្ចឹងកន្លែងនេះគឺចង់និយាយថាវាជាកិត្តិយសណា It has been the honor honor ហ្នឹងកិត្តិយសឬក៏វាជាមហាកិត្តិយសហ่าយើងអាចប្រែអញ្ចឹងក៏បានដែរវាជាមហាកិត្តិយសខ្លាំងណាស់សម្រាប់ខ្ញុំសម្រាប់ជីវិតរបស់ខ្ញុំដែលបានបំរើបងប្អូនទាំងអស់គ្នាប្រុសលោកបារ៉ាអូម៉ាដូចជាការណំណាច់២២ណាត់គេពីណាត់ I won't stop I won't stop ខ្ញុំនឹងមិនឆប់ទេឬក៏ខ្ញុំមិនអាចបញ្ឈប់វាបានទេមានថាខ្ញុំនឹងមិនអាចបញ្ឈប់ការបំរើបងប្អូនបន្តទៀតនោះទេក្រៅពីគាត់លៀលេងតំណែងកាដោយក៏គាត់នៅតែមិនបញ្ឈប់អូខេការបំរើជាតិបំរើប្រជាជនរបស់ខ្ញុំបានទេខ្ញុំនឹងមិនបញ្ឈប់អូខេការបំរើជួលបងប្អូនឬក៏បំរើជួលជួលជាតិអាមេរិកទាំងអស់នោះទេ In fact I will be right there with you In fact Okay in fact ម្នាក់ពិតទៅការពិតទៅហើយពិតហើយក៏បានណាខ្ញុំនឹង a we be rider ខ្ញុំនឹងឆោទីនោះ Okay ជាមួយអ្នកទាំងអស់គ្នា as a citizen សិទ្ធិជនម្នាក់ពលរដ្ឋ Okay ពលរដ្ឋ as a citizen ជាគឺមានតំណែងជាពលរដ្ឋម្នាក់ធម្មតាខ្ញុំនឹងឆោជាមួយអ្នកទាំងអស់គ្នាក្នុងឋានៈជាពលរដ្ឋអាមេរិកម្នាក់ ទេធម្មតាប្រកួតជីវរត់ដែរឲ្យក្រោយពីតម្លែងលាលែងទៅលាលែងពីតម្លែងទៅ for all my remaining days for all my remaining days ពាក្យថា remaining days មានថាថ្ងៃចុងក្រោយរបស់ខ្ញុំទាំងអស់ថ្ងៃចុងក្រោយទាំងអស់នោះមានថាថ្ងៃដែលគាត់នៅនៅមាននៅមានជីវិតអ្ហាអញ្ចឹង for all my remaining days កន្លែងយើងអាចប្រែថានៅថ្ងៃនៅថ្ងៃចុងក្រោយនៃជីវិតរបស់ខ្ញុំទាំងអស់គេនៅថ្ងៃទាំងអស់ ໃນជីវិតរបស់ខ្ញុំឬក៏ថ្ងៃពេលໃນថ្ងៃចុងក្រោយໃນជីវិតរបស់ខ្ញុំក៏បានដែរមុនមុននឹងគាត់ស្លាប់មុននឹងគាត់ចែកឋានទៅແມ່ນន័យយ៉ាងណា But for now whether you are young ប៉ុន្តែឥឡូវនេះ from now for now អូខេពេលឥឡូវនេះមានថា you are you are យ៉ាងអ្នកនៅវ័យក្មេងឬក៏នៅក្មេងវ័យនៅឡើយនៅទេឬក៏ you are ឬក៏ you are young at heart ពាក្យថា young at heart វន្ធជាឃ្លានឹងលោ young at heart មានន័យថាបើសិនជាមនុស្សម្នាក់ young at heart គឺមនុស្សនឹងនៅមានភាពឃ្លឿខ្លាសុទិទ្ធិនិយមនៅមានសង្ឃឹមអូខេពាក្យថា young at heart គឺមានន័យថា optimistic hopefulness hopeful and energetic មែនណាស់មនុស្សដែលឃ្លឿខ្លាខ្ញុំសុំប្រែពាក្យថាឃ្លឿខ្លាចុះឬក៏មនុស្សដែលមានធម៌មកពលម្នាក់ក៏បានដែរណា មានអត្តន័យច្រើនអញ្ចឹងពាក្យ the heart គឺមានថានរណាយនូវវ័យក្មេងឬក៏នរណាយអឺនៅជាមនុស្សដែលមានភាពឃ្លៀវខ្លានៅឡាយឬក៏មនុស្សដែលមានកម្រិតសង្គមតាមឡាយក៏ដោយ I do have one final ask of you I do have one final ask of you ខ្ញុំមានការស្នើសុំចុងក្រោយមួយទៅដល់អ្នកទាំងអស់គ្នាអឺ ជាប្រធានាធិបតីនៃសហរដ្ឋអាមេរិករបស់អ្នកជាប្រធានាធិបតីអញ្ចឹងថ្ងៃចុងក្រោយគឺថ្ងៃហ្នឹងឯងអញ្ចឹងគាត់ចង់និយាយថាខ្ញុំសម្ដែងចុងក្រោយមួយឬខ្ញុំចង់និយាយទៅចង់ស្នើសុំតអ្នកអរគ្នាជាប្រធានាធិបតីរបស់អ្នកអូខេក្នុងនាមខ្ញុំជាប្រធានាធិបតីរបស់ឥឡូវអ្នក The same thing I asked when you took The same thing I asked គូខ្ញុំស្នើសុំរឿងដូចគ្នា ឬរឿងតែមួយឬក៏រឿងដូចគ្នាដែលខ្ញុំបាននិយាយឬក៏បានស្នើសុំនៅពេលដែល you took a chance on me ពាក្យ took a chance take a chance on somebody something មិនដដោយថា design សម្រាប់ចិត្តគឺខ្ញុំស្នើសុំដូចគ្នានឹងនៅពេលដែលបងប្អូនទាំងអស់គ្នាបានសម្រាប់ចិត្តជឿរឿខ្ញុំជាព្រះទានឧបដើម្បីអញ្ចឹងអូខេកាលពី8ឆ្នាំមុននោះ8 years ago I'm asking you to believe. ខ okay. That ្ញុ That's ំស្នើសុំឲ្យបងប្អូនទាំងអស់គ្នាមានជំនឿអូខេមានជំនឿជាក់ឬក៏មានជំនឿជឿជាក់មិនមែនជឿទៅលើសមត្ថភាពខ្ញុំទេមិនមែនជឿទៅលើសមត្ថភាពរបស់ខ្ញុំមានទេអូខេដែលដែលនាំយកទៅការផ្លាស់ប្ដូរដល់ប្រទេសនោះបន្តែគួរតែមានជំនឿទៅលើខ្លួនបងប្អូនវិញ Cô ta miền chấm nứa chẹt ta lực luôn ai mình cả lẽ này nick có trang giấy thang công chưa lực quạt tay chưa lực luôn ai nữa I'm asking you to nhóm nào xong nè to hold, hold fast to that faith thả hold fast ok bịa hold fast to something hold fast to something nước mình chỉ idiom hold lớn nữa h o l d nữa nghe fast to something to that face face nó cứ chùm nửa ការជឿជាក់នឹងជានាមអញ្ចឹងពាក្យថា hold fast to something មិនណាបន្តនៅការប្រកាន់ខ្ជាប់បន្តនៅការការជឿជាក់ក្នុងការធ្វើអ្វីមួយបើទោះបីជាបញ្ហាលំបាកអីក៏យើង hold fast to something មិនណាយើងមានមានមានការជឿជាក់ឬក៏បន្តការជឿជាក់ទៅលើ fast to that face ទៅលើជំនឿរបស់បងនោះអូខេអញ្ចឹងពាក្យថា hold fast to that face កលនេះគឺមានណាបពុនត្រូវតែបន្តទៅក្នុងការជឿជាក់ទៅលើចំនួនមួយនឹងគឺចំនួនដែលលើកខ្លួនឯងនឹងទៅសេចូលទៅក្នុង written to ម៉ាសារីមិនលឿនណា written into our to save យចូលទៅក្នុង founding documents bit uh, our... founding, founding documents នេះវាដូចជាអเอกสารមួយយ៉ាងអញ្ចឹងស្រាប់សាររដ្ឋអាមេរិកគឺមានណា founding document បែគេ យើងអាចថាឯកសារសរសេររៀបរាប់ពីការបង្កើតនៃសារដ្ឋអាមេរិកមួយចឹងអូខេវាមានអនុទស្សន៍គេចាទោះថាប្រធានាធិបតីទី1នេះຖືអីកសាងអីអានឹងគឺប្រភេទជា founding documents ពី founding documents មកមកសង្ខេបឡើងវិញគឺប្រភេទជាឯកសារមួយយ៉ាងដែលគេទៅសេរគេចាតុគេសេរតុទៅបក кол ទាំង laina ដែលបានចូលរួមចំណាយ ឬក you know, ៏បានធ្វើរឿងអ្វីមួយក្នុងសារដ្ឋអាមេរិកហ្នឹងគឺត្រូវទិសេរវានៅក្នុងអក្សរយើងអាចប្រែវាក៏បានដែរអក្សរដែរបង្ហាញពីការបង្កើតនៅសារដ្ឋអាមេរិកណាចឹងអាចប្រែអញ្ចឹងក៏បានដែរអញ្ចឹងទិសេរវាចូលអញ្ចឹង And that idea whisper ហើយនៅពេលដែលវោនមានចំណឿប្រកាន់ខ្ជាប់ទៅលើចំណឿរបស់វោនហ្នឹងឯងអាគំនិតផ្នែកគំនិតហ្នឹងគឺវាចាប់ផ្ដើមបំលឺឡើង whisper ពាក្យ whisper ដោយប្រែថាខ្សឹប អីគឺស ਭ នេះយកឯងនិយាយប្រែថាពលិលឡើងឬក៏វាវាជួបដកនៅក្នុងគូក ਵਾ បងប្អូន By slaves slave, slave. By the slaves abolitionist abolitionist នេះដូចជាអ្នកដែលផ្ដួលរលំផ្ដួលរំលំអ្វីមួយចឹងណាពាក្យថា abolish លី above មកពីកិយាសព្ទវា abolish ទេ abolish មិនថាផ្ដួលម្បំ destroy ចឹងណាអញ្ចឹងគឺអ្នកដែលផ្ដួលរំលំអារបប អាក្រក់ៗអារបបទាសករអីអីផ្សេងហ្នឹងអាចឹងអាផណត់គណិតហ្នឹងវាដកជួបអូខេវាវាបំលឺឡើងដោយ slaves ដោយក្រុមអ្នកទាសករហើយនឹងអ្នកដែលផ្ដួលរលំអ្នកដែលមានគណិតចង់ផ្ដួលរលំអាផណត់គណិតអារបបអាក្រក់ៗហ្នឹងអានឹងយើងអាចប្រែតាម abol abolitionist that spirit sung by ហើយអាពលឹងវិញ្ញាណនោះគឺជ្រៀងឡើងដល់ដល់ immigrants immigrants ហ្នឹងអន្តោប្រវេសអ្នកធ្វើអន្តោប្រវេសហ្នឹង Home status វិញ home status វិញ home status ហ្នឹងខ្ញុំបបាក់បបប្រែមិនទេប្រហែលជាអ្នកដូចជាអ្នកផ្នែកយើងថាអ្នកដែលធ្វើស្រែចម្ការអ្នកដែលចាំស្រែចម្ការធ្វើកសកម្មធ្វើស្រែចម្ការអញ្ចឹងហ្នឹងអញ្ចឹងក alé ក៏ចង់មានហ្នឹងថាអា idea ទៅពេលយើងមាន idea មួយហ្នឹងគឺ idea ហ្នឹងវា ពីកតោគទីទៅដល់ទាស្កលអ្នកដែលចង់ផ្តួលរំលំរបបអាក្រក់អាក្រក់នឹងឬក៏ភាពអាក្រក់នឹងឲ្យរោទៅដល់ប្រគលលទីទៀតហើយនឹងទៅដល់អ្នកទាំងឡាយណាដែលបានធ្វើការអូខេ match ពាក្យ match មិនណាធ្វើការហែហមធ្វើដំណើរហែហមលើដងផ្លូវ for justice ដើម្បីអីដើម្បីរកយុទ្ធធម៌អញ្ចឹង greed Greed កន្លែងនេះគឺគាត់ប្រើជំនួសលើពាក្យ face និងពាក្យ believe ខាលើនឹងឯង Greed គឺស្តីងនឹងជំនឿប៉ុន្តែបើក្នុងន័យសាសនាគឺបែបគេឲ្យជំនឿបែបសាសនាឲ្យច្រើនអញ្ចឹងណាប៉ុន្តែក៏យើងអាចប្រែទៅជំនឿដែរកន្លែងនេះហ៎ព្រោះពាក្យ greed ពាក្យ face ពាក្យ believe គឺវាមានន័យស្តីងគ្នាទេអញ្ចឹងជំនឿនៅពេលយើងមានជំនឿមួយនោះគឺវាត្រូវបានបញ្ជាក់ម្ដងទៀតឬក៏ត្រូវបានលើកឡើងម្ដងទៀតត្រូវបានរីហ្វម period reformer to restate to state again to say again អញ្ចឹងចំនួននោះវានឹងត្រូវបានបង្ហាញម្ដងទៀតត្រូវបានលើកឡើងចំណងទៀតដោយដោយមនុស្សទាំងនោះទាំងអស់នោះដែលបាន planted flags ដែលបានយកទង់ជាតិនឹងទៅដោត planted មិនណាបើពាក្យ plan មកមិនមែនដាំដោតតាមគូនឈើតាមបីអញ្ចឹងណា flag ទង់ជាតិអញ្ចឹងវានឹង បិជាម្ដងទៀតវានឹងបង្ហាញម្ដងទៀតដោយអ្នកទាំងឡាយណាដែលគេបានពែកលីជីវិតពែកលីជីវិតហ្នឹងយកទៅក្នុងជាតិនឹងទៅដោតអឺពី Foreign Battlefields Battlefield ហ្នឹងគេហៅថាម៉េចអឺកន្លែងធ្វើសង្គ្រាម Battlefield ហ្នឹងគេហៅថាសមរភូមិចាប់តាំងពីសមរភូមិនៅក្រៅប្រទេសមករហូតដល់ The Surface of the Moon ទៅលើភពប្រចាំទៀត ទាំងកាលឯងក៏និយាយប្រៀបធៀបហ្នឹងចង់និយាយថាអ្នកពលីទាំងអស់តាំងពីបានយុគទ ung ជាតិហ្នឹងទៅដល់ទៅលើសមរភូមិនៅនៅបေါ်បေါ်ទេប្រហែលអាមេរិកគឺជួយវៃប្រទេសច្រើនមែនទេបញ្ហាសង្គ្រាមហ្នឹងអាមេរិកគឺលេខ1ហើយរហូតដល់យកអាទ ung ជាតិហ្នឹងទៅដោតទៅលើអូខេឋានប្រចាំទៀត That agreed that to the at the core Agreed at the core of every American who អញ្ចឹង agreed ជំនឿដែលដែល add the copy add the copy ហ្នឹងវា very important គូមែនណាគំនិតនៃជាមាន snowl សំខាន់ក៏បានដែរអញ្ចឹងជំនឿដែលសំខាន់ខ្លាំងណាស់របស់ជំនឿអាមេរិកទាំងអស់ whose story is not retangent ដែលសាច់រឿងរបស់ពួកគេឬក៏ដំណើរជីវិតរបស់ពួកគេទៅបានមិនទួតបាននិយាយចាក់ຕົកឬក៏សរសេរຕົកនៅឡាយទេ អ <cánh> ញ <cánh> <laughs> okay ្ចឹងកន្លែងនេះគាត់និយាយកន្លែងនេះខ្ញុំសម្រាយជូនម្ដងទៀតគឺមានឯថាគាត់ចង់លើកទិញចិត្តឲ្យជនជាតិអាមេរិកទាំងឡាយណាផ្សេងទៀតនោះឲ្យមានចํานวนហើយធ្វើដូចគាត់អូខេដែលមានចํานวนអាចធ្វើបានធ្វើជាប្រធានធុបដៃអាមេរិកនោះគឺយករឿងរ៉ាវរបស់ខ្លួននឹងដែលរឿងរ៉ាវរបស់ខ្លួនមិនទួតបាននិយាយចាទុកទេបាទពួកយើងពិតជាអាចធ្វើបានអូខេជេសវិកានពួកយើងពិតជាអាចធ្វើបានអាចមិនណា នេះថ angles គ្នាពិតជាអាចធ្វើជាប្រធាននីតិធិបតីបន្តពីខ្ញុំបាន Yes we did បាទយើងបានធ្វើវាហើយ Yes we can យើងពិតជាអាចធ្វើបាន Thank you ស័ង្ខស៊ូអរគុណបងប្អូនជនជាអាមេរិកកាំងទាំងអស់គ្នាឬក៏បងប្អូនជនរួមជាទាំងអស់គ្នា God bless you ព្រះព្រះប្រទៀនពូអូខេឬក៏ព្រះប្រទៀនពូដល់អ្នកទាំងអស់គ្នា God continue to bless ហើយព្រះជាម្ចាស់នឹងនៅតែបន្តប្រទានពរជាបន្តទៀតតដល់បងប្អូនទាំងគ្នាជាពិសេសគឺសាររដ្ឋអាមេរិក Yeah the United State of America គឺសាររដ្ឋអាមេរិកនឹងឯងអរគុណហ៎ចប់ហើយវីដេអូនឹងអត់អត់វិញទេប៉ុន្តែវាជាសារមួយដាស់ទឹកចិត្តបងប្អូនថាទៅចេះមានជំនឿតែយើងអាចធ្វើវាបាន កន្លែងហ្នឹងគឺគាត់និយាយនឹង empower ទៅលើជនជាតិអាមេរិកគាត់ណាថាខ្ញុំអាចធ្វើបានដែរព្រោះតែខ្ញុំជឿទូចិត្តលើសមត្ថភាពខ្ញុំគឺជឿទូចិត្តលើសមត្ថភាពរបស់បងប្អូនដល់នេះហើយទោះមានចំណឿថាបងប្អូនអាចធ្វើបាន Yes we can ហ្នឹងអាចធ្វើជាព្រះនាយធិបតីបានអាចធ្វើកោផ្លាស់ប្ដូរបានអ្ហេមាននៃមាននៃបែបហ្នឹងអញ្ចឹងខ្ញុំដូចជាមានប៉ុណ្ណឹងឯងហើយអរគុណបងប្អូនស្កាតាតានបើឡោយជួយធ្វើការចែកលីបបន្តផងជួយគណវីដេអូឃ្លីបក្រោយក្រោយទៀតអរគុណចា៎